អាហ្នឹងខ្ញុំប្រើបលូធូសពីរលេងចូលគ្នាយើងអត់ប្រើខ្សែទេមានតែខ្សែ power បាទ speaker មួយមាន power មួយ speaker មួយមាន power មួយអញ្ចឹងមាន power ពីរគឺដាក់ចូលក្នុងដុំហ្នឹងអញ្ចឹងដុំហ្នឹងទប់ភ្លើងបានរាប់ម៉ឺនរាប់ម៉ឺនអំពែបាន290,000អំពែ290,000ជាងណាតែខ្ញុំគិតកតុយហើយតែកម្លាំងវ៉ាត់គឺ1000វ៉ាត់អាចប្រើ speaker កម្លាំង100គ្រាប់2800វ៉ាត់បូកចូលគ្នា5600វ៉ាត់គឺប្រើដុំហ្នឹងគ្រប់បានណាហើយប្រើបានយូរម៉ោងបងឃើញហ៎ដុំហ្នឹងខ្ញុំប្រើយកបានយូរម៉ោងបូកគ្រប់ហ្នឹងណាយ៉ាហើយតម្លៃដុំហ្នឹងគឺ699ដុល្លារអ៊ីនធឺណិត slow បងអ៊ីនធឺណិត slow អញ្ចឹងតែអត់ទាន់លឺចាអ៊ីនធឺណិត slow តែអត់ទាន់លឺគឺសាក់លីចូលគ្នានៅខាងក្រៅរបស់ក្នុងផ្ទះលីងអត់បានទេដាក់បានតែខ្លាំងពេកអញ្ចឹងលីតែនៅខាងក្រៅនៅលើផ្លូវផ្លូវ986ស្ថិតក្នុងពេជ្រថ្មីខណ្ឌសាញ់សុកទីតាំងនោះនៅចិត្តគុកសាខាខុយហ៎មិនអូនបណ្ដាញ slow បាត់អ៊ីនធឺណិតនៅក្រៅមកបាត់អ៊ីនធឺណិតនៅក្រៅវិញមកតែ P900 ចាពុទ្ធឌីសានហ្នឹងតែចង់ដឹងថាសម្លេងនៅខាងក្រៅយ៉ាងម៉េចដែរពូនអើបើលើកុំតាឡានម៉ូតូបើកពេញផ្លូវគឺលើខ្លាំងចាលីខ្លាំងចូលអញ្ចឹងខ្ញុំចង់ដឹងខ្ញុំតែវាមើលហ្នឹងណាថាP900ហ្នឹងគឺតែនៅខាងក្រៅលឺអេមែនចាគឺសម្លេងចេញមកគឺធ្ងន់ទីក្រោយវាគឺ32គ្រាប់ហើយនឹង52ចាសរុបទៅមានអីក្រោយច្រើនទៀតគ្រាប់មួយគ្រាប់ខ្ញុំមួយគ្រាប់គឺ50គ្រាប់ហើយចា50គ្រាប់ទូទៅចាហើយវា speaker មួយហ្នឹងគឺមានគេហៅសັບ2គ្រាប់ហ្នឹងសັບ P900 ហ្នឹងគឺមានសັບ stereo 2គ្រាប់ចាហើយទៅទូទៅអូនអ៊ីនធឺណិត slow ខ្លាំងអ្ហាអ៊ីនធឺណិត slow ខ្លាំងជួយមើលបាទទៅមិនអត់ដើរចឹងកណិចមួយមកដល់នេះគឺវា slow ខ្លាំងពេកនៅខាងក្រៅព្រោះ wifi ដល់ស្រាប់ហើយមករយៈហ្នឹងគឺវារៀងមានបញ្ហាត្រង់អញ្ចឹងខ្ញុំគាត់ដាក់ចង់ដឹងវត្តភ្លើងហ្នឹងណាចឹងខ្ញុំយកដុំហ្នឹងមកដាក់ពេល902គ្រាប់មើលតើអស់រួតរួតចឹងណាចឹងមកខ្ញុំចង់ដឹងខ្ញុំយកមកដាក់នៅក្រៅគឺអស់រួតចា5វ៉ាត់ដល់5600វ៉ាត់អញ្ចឹងអស់រួតណាដុំហ្នឹងខ្លាំងមែនអស់ពេល902គ្រាប់រួតចាតម្លៃដុំហ្នឹងគឺតែ699ដុល្លារហើយបងប្អូនដែលមានកម្លាំងវ៉ាត់ speaker ដែលខ្លាំងដែលអត់មានយកទៅតាមខ្លួនអត់មានភ្លើងមានអីគឺអាចជាវពីកន្លែងខ្ញុំបានមកយាយ slow ខ្លាំងមែនហ៎តិចមកអឺបាទ slow ខ្លាំងបងឯង slow ខ្លាំងបងឯងយកទូរស័ព្ទមួយទៀតកណិចមើលអាទូរស័ព្ទចាក់ wifi ខាងមុខនេះអាពណ៌ខៀវហ្នឹងយកមកកណិចមកបង slow ខ្លាំងបើយើងអត់លេងយើងដាក់ភ្លើងវាចូលវាមានជាតិភ្លើងចូលវាបាក់វាតាត្រឹមតា98ហ៎បើពេលវាលេងខ្លាំងតាំងពីហ្នឹងវាលោត្រឹម300ជា300ជាណាឥឡូវខ្ញុំតែមិន70យើងតែប្រហែលជា7កន្លះម៉ោងវាចូលវាស្រោវាស្រោអស់8កាំហើយ8%អញ្ចឹងវាទៅសោះ62អាហ្នឹងមកនេះមិញខ្ញុំថ្មខ្ញុំតែអាផ្សេងផ្សេងមួយថ្ងៃអញ្ចឹងដល់ពេលតែពេល902គ្រាប់ហ្នឹងគឺវានៅសល់70%ហើយខ្ញុំតែមិញខ្ញុំចិច្ចកន្លះម៉ោងវាស្រោអស់8%ឥឡូវវានៅសល់62%ឯង
ចឹងអានេះវត្តលើកយើងលេងដាក់បាត់សងពីម៉ោងឡើងខ្លាំងបុកខ្លាំងបុកឲ្យតាមនឹងតន្លោះណាសេរ៉ូចាសេរ៉ូទាំង2ហ្នឹងផ្លូវខ្លាំងពេកទៀតដល់ពេលអញ្ចឹងម៉ូតូឡានអីគឺនេះរៀងខ្លង់បន្តិចព្រោះខ្ញុំឡាយកាមេរ៉ាខ្ញុំនៅជាប់ផ្លូវហ្អីចាសុំតិចជាប់លុយធំខ្ញុំអញ្ចឹងបានអញ្ចឹង
បានតែចេះថាលោតមកផាំងដែរចាមិនចេះជាប់លោតធូខ្ញុំអីអ៊ីនធឺណិតរៀងស្លូឡាយ